អ៊ុខុងថ្ងៃនេះជាថ្ងៃខួបកំណើតរបស់សិនគ្រូយើង4នាក់មិនមែនថ្ងៃស្លាប់ទេអ្នកណាអ្នកណាចង់ស៊ីសាច់របស់ខាងចេញដែរពីដើមមកអត់មានអ្នកណាគេដឹងថាពេលដែលស៊ីហើយនឹងខ្លាចជាយ៉ាងម៉េចនោះទេចាំយើងប្រាប់ឯងទៅចុះវាគឺយ៉ាងនេះ នៅលើផែនដីនេះគ្មានអ្វីគួរឲ្យសប្បាយទេបើចង់លេងក៏តឡើងខាងលើរកប្រអិន សូមទូលព្រះឥន្ទ្រាធិរាជឥឡូវបិសាចស៊ុនអ៊ូខុងបែរជាស៊ីសាច់ខាងជេងតាមវេទមន្តរបស់វានៅលើឋានលើយើងនេះគ្មាននរណាប្រៀបបានទេទូលបង្គំយល់ថាព្រះឥន្ទនិងព្រះម៉ែលាក់ប្រកាយមួយរយៈពេលសិនទៅគួរតែលាក់ប្រកាយមួយរយៈពេលសិនទៅ ព្រះឋានលើគឺជាកន្លែងឋានលើធ្វើម៉េចនឹងអាចធ្វើព្រះប្រាស់បានទៅបើទោះជាវាយមិនឈ្នះគេក៏ទូលបង្គំសុកចិត្តបដូរស្លាប់ជាមួយនឹងគេដែរ ទូលបង្គំសុកចិត្តលះបង់ការពារព្រះឥន្ទ្រាធិរាជនិងព្រះម៉ែ ក្រាបទូល ហើយ ក្រាបទូលមិនមែនទេ ទេវតាទាំងអស់គ្នាបិសាចស៊ុនអ៊ូខុងជាសត្វដេរិឆានគេមិនមែនជាមនុស្សទេអត់មានមនុស្សធម៌ឡើយលាក់ខ្លួនមួយរយៈពេលសិនទៅល្អជាង ប្រយុទ្ធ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 ប្រង ទាំងអស់គ្នាកុំឆ្លោះគ្នាឥឡូវឋានលើកំពុងតែមានគ្រោះអាសន្នយើងជាព្រះឥន្ទ្រាធិរាជធ្វើមិនអាចដកខ្លួនទៅកើតទេវតានៅឋានលើមានគ្រោះថ្នាក់ទាំងអស់បើយើងលះបង់ឋានលើចោលអញ្ចឹងមេឃនិងដីនេះពិតមែនតែធំមែនក៏អត់មានកន្លែងជ្រកកោនដូចគ្នាដែរហេតុនេះហើយយើងសម្រេចថានៅទីនេះគៀកស្មាជាមួយនឹងអ្នកចំណិតទាំងអស់គ្នាធ្វើចម្បាំងទៅជុះ ឲ្យតែអ្នកទាំងអស់គ្នារួមកម្លាំងគ្នាយើងជឿថាសសរមេឃក៏អាចសម្លៀងឲ្យទៅជាមជុលបានដែរការពាររាជដំណាក់លីសាន ការពាររាជដំណាក់លីសាន ការពារឋានលើ ការពារឋានលើការពាររាជដំណាក់លីសាន ការពាររាជដំណាក់លីសាន ការពារឋានលើ